ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើសម្លមួយមុខគឺសម្លស្ងោរសាច់គោជាមួយនឹងដំឡូងបារាំងសម្លនេះមានរសជាតិសាបបន្តិចដូច្នេះប្រសិនបើយើងមានត្រីចៀនឬក៏សាច់ចៀនផ្ទាប់ជាមួយនឹងធ្វើឲ្យសម្លនេះកាន់តែមានរសជាតិឆ្ងាញ់ដូច្នេះឥឡូវនេះសូមអញ្ជើញតាមដានអំពីវិធីធ្វើទាំងអស់គ្នាជាដំបូងយើងត្រូវហាន់ដំឡូងបារាំងចំនួន4មើមតូចៗជាដុំតូចល្មមបន្ទាប់មកទៀតត្រូវហាន់ការ៉ុតជាកង់តូចៗចំនួនកន្លះមើមបន្ទាប់មកទៀតត្រូវហាន់ជីវ៉ាន់ស៊ុយនិងស្លឹកខ្ទឹមមួយកូនចានទុកសម្រាប់ដាក់នៅលើសម្លរួចហើយត្រូវចិញ្ច្រាំខ្ទឹមសពីកំពឹសឲ្យបានម៉ត់ហើយទុកវាមួយឡែកហើយចុងក្រោយត្រូវហាន់សាច់គោចំនួន2ខាំជាដុំតូចៗល្មមនេះជាសាច់ជាប់ឆ្អឹងជំនីដែលទន់និងមានរសជាតិឆ្ងាញ់ប៉ុន្តែបងប្អូនអាចប្រើសាច់កន្លែងផ្សេងក៏បានតាមដែលបងប្អូនចូលចិត្តបន្ទាប់ពីបានរៀបចំគ្រឿងផ្សំរួចរាល់អស់ហើយយើងត្រូវដាក់ឆ្នាំងមួយដាំឲ្យក្តៅរួចត្រូវដាក់ប្រេងឆាមួយស្លាបព្រាបាយហើយសឹមដាក់ខ្ទឹមសដែលយើងបានចិញ្ច្រាំអំបញ្ញមិញចូលទាំងអស់ហើយបំពងឲ្យវាឡើងពណ៌ក្រហមនិងមានក្លិនឈ្ងុយបន្ទាប់មកត្រូវដាក់សាច់គោចូលហើយឆាវាចូលឡើងរហូតទាល់តែវាឆ្អិនបាន 50% រួចហើយសម្ដាក់បង្គាក្រៀមនិងមឹកក្រៀមមួយស្លាបព្រាបាយនិងគល់ស្លឹកខ្ទឹមចំនួន5ទៅ6គល់ហើយឆាវាចូលគ្នាឲ្យសព្វរហូតទាល់តែគ្រឿងទាំងអស់បញ្ចេញរសជាតិនិងក្លិនឈ្ងុយរបស់វាបន្ទាប់មកត្រូវដាក់ទឹកត្រី2ស្លាបព្រាបាយស្ករកន្លះស្លាបព្រាបាយអំបិល1ស្លាបព្រាកាហ្វេនិងម្រេចគ្រាប់1ស្លាបព្រាបាយឬម្រេចម៉ដ្ឋបន្តិចបន្តួចតាមចំណូលចិត្តហើយត្រូវឆាគ្រឿងចូលគ្នាឲ្យសព្វតាមគ្រឿងផ្សំដែលខ្ញុំដាក់នេះសម្លមានរសជាតិរាងសាបដូច្នេះបងប្អូនអាចដាក់គ្រឿងបន្ថែមទៀតដូចជាម្សៅស៊ុបឬដុំស៊ុបជាដើមដើម្បីឲ្យសម្លមានរសជាតិឆ្ងាញ់តាមដែលបងប្អូនចង់បានរួចត្រូវដាក់ទឹកចំនួន1លីត្រហើយដាំវាឲ្យពុះពេលដែលទឹកសម្លពុះហើយយើងត្រូវដាក់ដំឡូងបារាំងនិងការ៉ុតចូលហើយត្រូវរំងាស់វានៅលើភ្លើងហឹមៗរហូតដល់ដំឡូងបារាំងនិងការ៉ុតឆ្អិនល្អហើយយើងក៏ត្រូវដួសពពុះដែលមាននៅខាងលើចេញឲ្យស្អាតផងដែរពេលដែលដំឡូងបារាំងនិងការ៉ុតផុយហើយនេះមានន័យថាសម្លរបស់យើងឆ្អិនហើយជាចុងក្រោយយើងត្រូវដាក់ស្លឹកខ្ទឹមនិងជីវ៉ាន់ស៊ុយពីលើគឺរួចជាស្រេចពេលពិសាបងប្អូនក៏អាចថែមខ្ទឹមបំពងពីលើបន្តិចទៀតដើម្បីឲ្យសម្លកាន់តែមានរសជាតិឆ្ងាញ់អរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំនៅថ្ងៃនេះខ្ញុំដឹងថាម្ហូបនេះសាមញ្ញតែខ្ញុំសង្ឃឹមថាវីដេអូធ្វើម្ហូបសាមញ្ញបែបនេះអាចជួយបងប្អូនឲ្យស្រួលរកនៅម្ហូបដែលបងប្អូនចង់ធ្វើជាប្រចាំថ្ងៃសូមបងប្អូនជួយចុច like និង subscribe YouTube Channel និង Facebook Page របស់ខ្ញុំផងហើយសូមជួយ share វីដេអូនេះឲ្យបានច្រើនផងដែរអរគុណច្រើនជម្រាបលា